ជួបជាមួយនឹងភ្នាក់ងាររីកាព័ត៌មានតាមបណ្ដាខេត្តសូមផ្ញើឯកសារ But no chit but she lie to till trum. Bah, but she like a till trum, Tamian catching do prakrung yin, a hot to hot lang, damn long, damn isalana. A brew room catching donate to lang and at the potai the mong. I come langs a matter cake, do chim and ton king bang crab. I got your char, my gun go back up a crab. Make low, don't apply it dung. Hey, look on dung put back up there. Prap yang, chit go back. ពជាប្រដ្ឋបានបន្តថាគាត់រស់នៅចិត្តវិទ្យាល័យមកវិទ្យាល័យស្អីឈើទៀលជ្រុំហ្នឹងគឺថាដេកតែភ័យដេកតែព្រួយបាទបាទពេលព្រោះអារឿងគ្រឿងញៀនមិនមែនជារឿងធម្មតាអារឿងអ្នកមកជក់គ្រឿងញៀនម្ដងហ្នឹងមិនមែនជារឿងធម្មតាបាទនេះកើតជាអំពើស្អីផ្សេងចោរកម្មប្លន់សម្លាប់អីតរទៀតបាទហើយអ្នកដែលជួញដូរហ្នឹងគឺធ្លាប់នៅកោបាល់ចាប់ម្ដងហើយអូប៉ណ្ណេះលេងមកវិញជួញដូរលើដើមបាទហើយធ្លាប់ជាបងធំបងតូចទ
អរគុណជូនទៅលោកអតិការស្រុកបាទីលោកមេប៉ុសក្រាំងលាវពីនិតមើលតើតើពិតដូចជាបងប្អូនបានផ្ញើសារមកចង្អត់បើមិនពិតទេផ្ញើសារត្រឡប់មកវិញថាមិនពិតទេពជាប្រជាមូលប្រកាសកតមងក៏ធ្វើកោអលងាយអញ្ចឹងណាយើង ដល់ភាពយុទ្ធធរទៅវិញទៅមកសូមជ័យលោកបត្រាបន្តបាទសូមអរគុណលោកសខសូមជួបទូរស័ព្ទទៅផ្នែកងារប្រចាំការនៅក្នុងខេត្តបន្ទាយមានជ័យជួបនៅលោកប៊ុនធឿនថាតើព្រឹកនឹងលោកមានសេចក្តីឯកជំរាបជូនសាធារណជនបាទជម្រាបសួរលោកប៊ុនធឿនព្រឹកនឹងមានរឿងរ៉ាវឯកជំរាបជូនបាទបាទថ្ងៃនេះមានព័ត៌មានមួយដែលត្រូវជម្រាបជូនគឺលោកអភិបាលខេត្តនឹងបានដល់សមត្ថកិច្ចត្រូវតែចាត់ការជាមួយទៅជារដ្ឋក្នុងឲ្យបានល្អ ដើម្បីការពារភូមិឃុំមានសវត្ថិភាពនៅក្នុងបានលើកឡើងការពីថ្ងៃទី20ខែឧសភាឆ្នាំ2015ដល់ប្រាំនៃការពិចារណានៃសាធារណជនខេត្តបន្ទាយមានជ័យហើយនៅក្នុងពិធីនេះដែរលោកដំស្នេហ៍ត្រីអត់ខែក្នុងការធ្វើបាលខែនោះលោកបានមានលេខាថានៅក្នុងឆ្នាំ2015នេះកំពុងស្នើការស្ថានភាពបាលខែនោះបានចុះផ្សព្វផ្សាយភូមិឃុំមានសវត្ថិភាពទៅតាមមូលដ្ឋានដល់ទីដល់ជារដ្ឋនឹង នឹងសាសនានុសាសនឹងមានការយល់ដឹងពីបញ្ហាថាការគ្នាជាមួយថាបានពាក់ព័ន្ធនឹងសបស្ាយដោយច្បាប់ចរាចរណ៍ដល់ដល់សាសនានុសាសដល់ពីប្រដ្ឋនឹងទៅដែរចូលរួមកាត់បន្ថយនៃគ្រោះថ្នាក់ចរាចរណ៍ផងដែរហើយនៅក្នុងទីនេះដែរលោកអ៊ុំបត្រីអភិបាលរងខែនេះលោកក៏បានមានប្រសាសន៍ថាក្នុងកិច្ចប្រជុំគោលបំណងសបស្ាយផែនការ การที่สนับสนุนสวัสดิ์ที่ชุดนอนเนี่ยวิญญาณโยกโดยเฉพาะเนี่ยที่ชอบบอลเต้นนั่งแต่ตั้งแต่บรรทายเลยบรรทายในการอนุวัตโครงการอยู่บ่ายภูมิคุ้มมือมาเทียบนั่งอ่อยเมียนประเทศท้องได้เปรียบปอนเราขนมปีที่นั่งลูกคุ้มจะได้อภิบาลใครนั่นลูกก็มีตัวสร้างดับวิธีการนอนมาตรการเปรียบปอนเราแต่จะสหการจมูกอภิบาลรอดอ่อนระบบรุ่นนั่งอ่อยบ้านเราพังได้แต่ดำเนินการที่ในสนับสนุนภูมิคุ้มมือเทียบนั่ง របស់ខ្លួនទៅតែការពីបុរលបញ្ហាបំលំលើសដូចជាគ្រឿងងារលបៃស៊ីសងតកម្មនៃការឡើងក៏មកទៅបងផុតទៅតាមភាពអុកឡុកមកក្នុងមូលដ្ឋាននឹងត្រូវឲ្យមានសន្តិសុខល្អដើម្បីជួយជាតិសាច់ជួយដល់ប្រជាពលរដ្ឋនឹងមានវិនិយោគទិននឹងក៏ដូចជាអ្នកទេសចរបរទេសផងដែរបាទចំពោះព័ត៌មានត្រូវបានបញ្ចប់នៅលោកអត្រាក្នុងសហគមន៍អរគុណជាទីមេបាទអរគុណសូមអរគុណសូមជម្រាបលាឥឡូវសូមជួបទូរស័ព្ទទៅផ្នែកងារប្រចាំការមករួមទៀតនៅក
đang chấm tua mà nói trên ban à chứ chưa hay là bây đi cà chun à bà khai bà bà xong chơi bắt làm sao là ta mua cà bình nhật nâng về khơi lạt tập hợp bài na đài rồi tập ba luộc chấm tua rồi tập ba phải chơi chứ nghe chấm tua mà nói trên ban chun là bông phổ này bà xong chơi mà các bà đây chấm luôn bà ram rồi hàng tập bay các bà đây nó tới ban rồi tập ba phải chơi khai nó có đang chấm tua mà nói trên ban cao thì chấm năm thì còn đọc bay à ហើយក្រោយមកពាជ្ញាបរតក៏សំណពរដល់សំឡេងដូចខ្សោយបាទហើយដល់ចូលពិនិត្យជាក់ស្ដែងបាទបាទពិនិត្យជាក់ស្ដែងនេះឆ្នាំនៅក្រោយពីការពិនិត្យជាង10ថ្ងៃមកគឺនៅព្រឹកថ្ងៃទី26នោះគឺលោកលីសុធាជាប្រធានក្រុមការងារចំនួន 8
Snap a man, mong, mà sống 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 Ba băng trăm thích của con. Say, vâng, đôi lạc, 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 xong đó là hạt của bạn cái nên là cảm giác lúc đồng đầy khí nâng là bình thường bài dạy tay mà bạn ổ khôn tràn mình đây thái bạn bạn chẳng ổ khôn là lúc thật đất bạn ổ khôn là nhà thô lúc prong vọt vên chẳng băng cảm giác chung là bọn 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 chế bọn rốt tại nhà thô rốt tạp ba ព្រៃឈើចឹងព្រៃរត់បាព្រៃឈើលោកប្រដឹងជំទាស់ថាមិនអោចេញបានទេប្រហែលជាប៉ះពាល់ដល់ដីព្រៃឬក៏ដីស្ថិតនៅក្នុងដែនគ្រប់គ្រងរបស់រដ្ឋបាលព្រៃឈើបាទបាទអញ្ចឹងគឺថាទុកជូនអាជ្ញាធរទាំងពីរផ្នែកនេះដោះស្រាយទៅដើម្បីជាប្រយោជន៍របស់បងប្អូនប្រជាប្រដ្ឋបាទមិនមែនធ្វើដើម្បីប្រយោជន៍ទៅលើបុគ្គលណាមួយឬក៏ប្រយោជន៍របស់មន្ត្រីណាមួយទេណាបាទ អរគុណណាឥឡូវនេះពេលវេលាដល់ទីបញ្ចប់សូមជម្រាបលាមុនចប់សូមបន្ថែមរឿងមួយចឹងនិយាយពីដំណឹងនេះអ្នកបងស្រីកែវលីហ៊ុនហៅពៅបាទអាយុ43ឆ្នាំគាត់មុខរបរកាត់ដេរនៅកូនប្រុសឈ្មោះអៀងហេងទីអាយុ13ឆ្នាំមានទីលំនៅក្នុងភូមិនំក្រៀបអតីតភូមិចិនសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងសូមឲ្យប្តីគាត់ឈ្មោះចូសុផាតអាយុ46ឆ្នាំមុខរបរអ្នករត់ម៉ូតូកង់3បាទបានខឹងប្រពន្ធកូនរឿង ក្រោយមករួចវិចខោអាវមួយបង្វិចចេញពីផ្ទះកាលពីថ្ងៃទី23ខែឧសភាកន្លងទៅខំពេកទុកបានចេញពីផ្ទះហ្មងរហូតដល់ថ្ងៃហ្នឹងពុំដឹងថាទៅទីណាទេសូមឲ្យគាត់ពើត្រឡប់មកផ្ទះវិញផងប្រពន្ធកូននិងកូនសុំទោសរកកំហុសឆ្គងដែលធ្វើស្ដីបន្ទោសឲ្យគាត់ហើយបងស្រីក៏បានបន្តដែរថាព្រោះតាំងពីបងប្រុសចេញពីផ្ទះទៅមិនដឹងស្លាប់ឬក៏រស់ទេគ្មានដំណឹងសោះ ក្រៀតឯពួកគាត់នឹងកូននឹងដើររົບគ្រប់ទីកន្លែងគ្រប់ច្រកលហោសួរគេសួរឯងនៅតាមបានដំណឹងទៀតអញ្ចឹងទេបើបងប្រុសបានលឺហើយបានដឹងហើយសូមទូរស័ព្ទមកវិញផងមករកកូនផងព្រោះកូននឹងអត់ទៅរៀនទៅសូត្រទេនៅតែផ្ទះហ្មងទៅហ្មងរស់យប់ដេកយំរហូតបាទអញ្ចឹងទេមិនទៅរៀនមិនហូបបាយក៏មិនទឹកក៏មិននឹក ហើយបើបងប្រុសបានរស់នៅទីណាឬក៏បានជួលដំណឹងបានដឹងដំណឹងនេះហើយសូមវើត្រឡប់ផ្ទះវិញមកបងបាទកុំចោលប្រពន្ធកូនអីអត់ប្រពន្ធកូននោះជានេះយើងប្រពន្ធកូនសង្ឃឹមលើយើងហើយប្រពន្ធរកបានទៀតបើកូនខ្នៀនឹកគ្នាអីណឹកគ្នាណាកណ្ដោយកណ្ដែងប្របាណាបាទហើយហ្នឹងហើយគាត់ទុកលេខទូរស័ព្ទឲ្យទៀតបងប្រុសនេះលេខទូរស័ព្ទដែលទេមិនដូរទេដូរទេទុកឲ្យប្តីមករកលោកគាត់បងទៅចោះប៉ុន្តែខ្ញុំបិទទូរស័ព្ទបាទ 89 បាទសូន89 91 ដល់គុត42លេខបងស្រីរងចាំបងប្រុសត្រឡប់មកវិញបងបាទអញ្ចឹងអត់ស្អីនឹងកូននៅផ្ទះយំអត់រៀនទៅសូត្រទេបងអើយត្រឡប់មកវិញម្ដងម្ដងមិនដឹងថាពិបាកយ៉ាងណាបងខ្ញុំគឺជាអ្នកដែលជួបផ្ទាល់បាទអត់គុយតែនឹងដីចុងភូមិនឹងពីប្រមាណអ្នកបងប្អូននឹងចាំមើលផ្លូវឲ្យបាទចូលទៅពីបីខែម្ដងទៅពេលណាវិញឲ្យជំនន់មកពាន់900 ពេត 9 អីហ្នឹងមានទូរស័ព្ទពីណាតាក់ទងគ្នាខ្ញុំថាអង្គុយសំកុកនឹងចក
ខុសពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយឥឡូវនេះសូមអនុញ្ញាតជម្រាបលាលោកអ្នកតែត្រឹមហ្នឹងហើយជូនទៅលោកបត្រាបន្ថែមចុងក្រោយបញ្ចប់បន្តទៅជួបនឹងលោករទ្ធីកញ្ញា ดีนะจองเพลิงกัญญาดีนาลูกนึงได้ชวนเรื่องราวสําคัญๆថ្មីៗកាត់ឡើងនៅក្នុងប្រទេសរបស់យើងក្រានេះខ្ញុំបាទជឿនបត្រាខ្ញុំបាទទូសុខៈសូមអរគុណសូមគោរពលាថ្ងៃច័ន្ទសប្តាហ៍ក្រោយនោះបានជួបគ្នាសូមឲ្យចុងសប្តាហ៍នេះឲ្យលោកអ្នកទទួលបាននូវភាពសប្បាយរីករាយនិងសុវត្ថិភាពពេលធ្វើដំណើរទៅណាមកណាបាទ